ពងអាឡូអាឡូសួស្តីអ្នកគ្នាខ្ញុំសុងជីងវូOK ហ្នឹងហើយអ្នកគ្នាថ្ងៃនេះយើងមកបន្តសាច់រឿង The Girl Downstairs ដែលជាភាពបន្តរបស់យើងជាបន្តទៀតអញ្ចឹងមុននឹងចូលទៅដល់វីដេអូមួយនេះគឺដោយរាល់ដងអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like ក៏ដូចជា Subscribe ឲ្យ Channel Admin ម្នាក់មួយផងណាអញ្ចឹងបើចុចរួចហើយតាយើងចាប់ផ្ដើមនិយាយពីថាឈុនថាងជាមួយនឹងរូនីនៅពេលដែលឃើញគ្នាបែបនេះក៏ពិតជាស្រែកដាក់គ្នាភ្ញាក់ផ្អើលខ្លាំងមែនតែនមិននឹកស្មានទេមិននឹកស្មានថាអ្នកថ្មីបែរជាកញ្ញារូនីទៅវិញលើសពីនឹងទៅទៀតអ្នកទាំងពីរក៏ធ្លាប់ស្គាល់គ្នាទៀតហើយគ្រាន់តែឃើញមុខគ្នានៅពេលហ្នឹងស្រមៃដល់ពេលវេលានៅយប់មុនហ្នឹងបដ ாய் រួចស៊ីយ៉ាក៏បានប្រាប់ទៅកាន់ឈុនថាងឲ្យជួយលើកអវ៉ាន់កញ្ញាហ្នឹងដាក់ទៅក្នុងបន្ទប់របស់នាងទៅនៅពេលដែលឈុនថាងគាត់បានដើរចូលមកដល់ដើម្បីជួយលើកអីវ៉ាន់របស់នាងកញ្ញាហ្នឹងដើរទៅត្រង់ហ្មងហើយមូលហេតុហ្នឹងគឺដោយសារតែអាបិឈុនថាងហ្នឹងអត់បានធ្វើការ reply chat នាងទេអញ្ចឹងហើយបានជាកញ្ញាហ្នឹងខឹងអាគេ chat ទៅសួរមានការហើយហ្នឹងណាអត់តប chat គេអញ្ចឹងហើយគេងត្រូវហើយយើងបានឃើញថាអីវ៉ាន់ជាច្រើនត្រូវបានបញ្ជូនមកដល់អំឡុងពេលដែលរូនីកំពុងតែឈរនិយាយគ្នាជាមួយនឹងកញ្ញាស៊ីយ៉ានឹងឯងក៏ស្រាប់តែឈុនថាងគាត់ក៏បានគិតទៅដល់រឿងនោះអញអញបើស៊ីយ៉ាដឹងថាអាចារ្យហ្នឹងគឺប៊ីខីគាត់មិនដឹងជាយ៉ាងណាទេសម័យរួចឈុនថាងក៏បានបន្តជញ្ជូនអវ៉ាន់អាចារ្យហ្នឹងចូលទៅក្នុងបន្ទប់របស់នាងទៅអីវ៉ាន់ច្រើនម៉ែអើយអាច្រើនហើយមិនដឹងដាក់កន្លែងណាខ្លះទេសំខាន់កន្លែងហ្នឹងឈុនថាងក៏បានហៅឈ្មោះអាចារ្យហ្នឹងថានីរូខ្ញុំដាក់អាវ៉ាន់នាងនៅកន្លែងណាទៅមានអីអាចារ្យហ្នឹងខឹងបដ ாய் ឈ្មោះរបស់នាងគឺរូនីមិនមែននីរូទេឲ្យឆ្លាស់អញ្ចឹងទៅអាតប chat គេមិនតបហើយមកហៅឈ្មោះគេខុសទៀតស៊ីយ៉ាក៏បានធ្វើការណែនាំពីបន្ទប់នីមួយៗដែលនាងអាចប្រើប្រាស់បានក្នុងនោះក៏មានសម្លៀកបំពាក់ជាច្រើនក៏ដូចជាកាបូប brand brand ជាច្រើនដែលនាងទទួលបានទាំងអស់ហ្នឹងអាចថាស៊ីយ៉ានាងទទួលបានពី fan fan របស់នាងផងដែរក៏ដូចជាធ្វើការទិញខ្លួនឯងខ្លះហ្នឹងអីវ៉ាន់គឺពិតជាច្រើនខ្លាំងមែនតើនៅពេលដែលរូនីឃើញបែបហ្នឹងនាងក៏ពិតជាស្រឡាញ់ក៏ព្រោះថារបស់គឺសុទ្ធតែជារបស់នៅក្នុងក្តីស្រមៃរបស់នាងអញ្ចឹងហើយមិនឲ្យស្រឡាញ់មិននេះហើយស៊ីយ៉ាក៏អនុញ្ញាតឲ្យនាងប្រើប្រាស់ផងដែរឬនៅសម្ដីបែបហ្នឹងវាក៏បានធ្វើឲ្យកញ្ញារូនីគឺនាងពិតជាភ្ញាក់ផ្អើលខ្លាំងមែនតើដែលស៊ីយ៉ាអនុញ្ញាតឲ្យនាងប្រើប្រាស់នៅរបស់ល្អល្អទាំងអស់នេះហើយមានរបស់ខ្លះទៀតគឺជារបស់ brand ដែលដាច់ស្តុបខ្លាំងមែនតើតែបែរជាស៊ីយ៉ាគឺនាងមានញាក់សាច់បដ ாய் បន្ទាប់ពីជន់ជូនអាវ៉ាន់អស់ហើយមើលទៅកាន់ឈុនថាងនៅពេលនេះក៏ដូចជាអស់កម្លាំងដល់ហើយខណៈដែលកញ្ញាទាំងពីរកំពុងតែឈរនិយាយគ្នាហើយពួកគេគិតថាថ្ងៃនេះអាចនឹងចេញទៅក្រៅដើម្បីជួបជុំគ្នាម្ដងដោយសារតែកញ្ញារូនីគឺនាងចង់អបអរសាទរថ្ងៃដែលនាងបានបន្ទប់ថ្មីប៉ុន្តែគិតសពសពទៅមិនដឹងថាទៅហាងណាទៀតដូច្នេះហើយរូនីក៏សម្រេចចិត្តថានឹងកំងអីវ៉ាន់ក៏ដូចជាចំណីអាហារដែលនាងត្រូវញ៉ាំជប់លៀងនៅយប់នឹងជាមួយគ្នាតែស្របពេលនោះដែរឈុនថាងក៏បានដើរចេញមកហើយប្រាប់ទៅកាន់អ្នកទាំងពីរថាគាត់ស្គាល់ភោជនីយដ្ឋានមួយកន្លែងដែលវាក៏ពិតជាឆ្ងាញ់ខ្លាំងមែនទែនដោយសារតែមិនចង់បដិសេធរូនីក៏យល់ព្រមទៅតាមឈុនថាងបន្ទាប់មកក៏រត់ទៅរកទូរស័ព្ទដើម្បីកក់កន្លែងគេនឹងទុកមុនខណៈពេលដែលរូនីក៏បានលួចគិតក្នុងចិត្តហើយថាអាប៉ែនេះចាញ់ចរិតមកគឺចង់លួងនាងហើយឲ្យសមមុខម្ដងចោះលទ្ធផលអត់តប chat សំខាន់ណាស់នៅជាមួយស្រីផ្សេងទៀតសំខាន់ណាស់នៅពេលដែលមកដល់កន្លែងហ្នឹងកញ្ញារូនីរបស់យើងក៏បានត្រៀមគម្រោងការនៅក្នុងចិត្តរួចជាស្រេចថានឹងបញ្ច្រកស្រាឈុនថាងឲ្យស្រវឹងម្ដងបន្ទាប់មកពួកគេក៏បានលើកកែវផឹកជុំគ្នាទាំងអស់គ្នាទៅខណៈដែលអ្នកស្រវឹងខ្លាំងជាងគេគឺជាឈុនថាងពីព្រោះរូនីគឺជាអ្នកធ្វើបាបគាត់ដំបងគិតថាផឹកតិចទេឥឡូវទុនដៃទុនជើងដើរលែងចង់ត្រង់ផ្លូវក្នុងអំឡុងពេលនោះដែរស៊ីយ៉ាក៏បានដើរចេញទៅក្រៅបន្តិចខណៈពេលដែលឈុនថាងក៏បានសម្លឹងមើលទៅកាន់នាងដែរតែមើលទៅនាងគឺមិនសូវជាសប្បាយចិត្តនោះទេឈុនថាងក៏អង្គុយនិយាយលេងជាមួយនឹងរូនីបន្តិចទៅរូនីក៏សួរទៅកាន់ឈុនថាងថាតើស៊ីយ៉ាមែនទេជាមនុស្សស្រីដែលលោកស្រឡាញ់ឬបែបហ្នឹងឈុនថាងក៏តបទៅវិញថានិយាយពីរឿងអីហ្នឹងរូនីក៏តបថាចុះលោកប្រាប់ខ្ញុំអីហ្នឹងភ្លេចអស់ហើយមែនឈុនថាងក៏ប្រាប់ទៅកាន់នាងវិញថាមិនមែនទេមិនមែនកញ្ញាហ្នឹងទេកញ្ញាម្នាក់ទៀតតាបើងាកមកមើលស៊ីយ៉ាវិញនាងកំពុងតែមិនសប្បាយចិត្តកាន់តែដេកកេះគឺយើងដឹងហើយនៅពេលដែលនាងកំពុងតែប្រច័នឈុនថាង ដែលស្និទ្ធស្នាលជាមួយនឹងរូនីខ្លាំងពេកវាក៏ស្របពេលដែលឈុនថាងជាមួយនឹងរូនីបានដើរចេញមកក្រៅដោយសារតែមិនចង់ឲ្យអ្នកទាំងពីរឃើញស៊ីយ៉ាក៏បានលាក់ខ្លួនបន្តិចទៅបន្ទាប់មករូនីក៏បាននិយាយអំពីរឿងដែលឈុនថាងស្រវឹងនៅពេលយប់នោះវាធ្វើឲ្យស៊ីយ៉ាបានដឹងថាតាមពិតទៅវាគឺជានាងជាអ្នកដែលបានខីគ្នាជាមួយនឹងឈុនថាងនៅកន្លែងហ្នឹងស៊ីយ៉ាយល់ច្រឡំធំហ្មងវាគ្រាន់តែប៊ីសទេមិនមែនខីឯណាក៏ប៉ុន្តែកញ្ញាហ្នឹងយល់ច្រឡំថាខីអញ្ចឹងណាបើមើលទៅលើសកម្មភាពរបស់រូនីជាមួយនឹងឈុនថាងហាក់បីដូចជាស្និទ្ធស្នាលគ្នាដែរនោះឈុនថាងរបស់យើងរកតបឆាតកញ្ញានឹងហើយតែនាងប្រាប់ថាមិនបាច់ទេខ្ញុំបំភ្លេចរឿងអស់ហ្នឹងហើយខ្ញុំឈប់ខឹងលោកហើយហើយនៅពេលដែលត្រូវស្រាបែបហ្នឹងទៅក៏ស្រាប់តែឈុនថាងរបស់យើងក៏នឹកទៅដល់ពេលវេលាដែលគាត់បានខីគ្នាជាមួយនឹងស៊ីយ៉ាដែលគាត់និយាយទៅកាន់រូនីទាំងស្រវឹងថាគាត់គឺស្ទើរតែមិនអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបាននោះទេកាយរបស់គាត់កំពុងតែឈរឡើងត្រឹងនៅកន្លែងហ្នឹងតែអារម្មណ៍របស់គាត់កំពុងតែនឹកឃើញដល់ស្នាមថើបដំបូងរបស់គាត់ឬបែបហ្នឹងរូនីគិតថាអូបរោះម្នាក់នេះកំពុងតែរំលឹកទៅដល់ពេលវេលារៀបនឹងខីជាមួយនឹងឈុនថាងនឹងឯងដោយនាងបាននិយាយថាខ្ញុំស្មានតែលោកភ្លេចបាត់ទៅហើយតាតែឈុនថាងក៏បានតបថាភ្លេចយ៉ាងម៉េចធ្វើឲ្យនាងកាន់តែភ្ញាក់ផ្អើលរីឯស៊ីយ៉ាវិញនាងក៏កំពុងតែទន្ទឹងរង់ចាំស្ដាប់ពាក្យរបស់ឈុនថាងដូចគ្នាខ្ញុំគឺពិតជាព្យាយាមបំភ្លេចនៅរឿងទាំងអស់នោះមែនតែនក៏ប៉ុន្តែចាប់តាំងពីល្ងាចនោះមកមិនថាខ្ញុំកំពុងតែធ្វើការងារឬរៀនសូត្រគិតអ្វីនោះទេខ្ញុំតែងតែនឹកទៅដល់សកម្មភាពទាំងអស់នោះរហូតខ្ញុំគឺពិតជាមិនអាចបំភ្លេចនាងនោះទេវាស្ទើរតែជារៀងរាល់ថ្ងៃដែលធ្វើឲ្យខ្ញុំនឹកឃើញវានិយាយមកដល់ចំណុចហ្នឹងរូនីគិតថាចំអបិឈុនថាងនេះស្ដែងស្ដែងហ្មងមិនបានថែបនាងមែនខណៈពេលដែលឈុនថាងបានបន្តទៀតថាគាត់មិនដឹងថាគាត់កើតអីនៅការនោះទេក៏ប៉ុន្តែឥឡូវនេះគាត់ក៏ដូចជាធ្លាក់ក្នុងអន្លង់ស្នេហ៍របស់នាងបាត់ទៅហើយស៊ីយ៉ាលឺអញ្ចឹងនាងក៏ភ្ញាក់ផ្អើលនាងក៏ដឹងច្បាស់ថាឈុនថាងកំពុងសំដៅលើនាងរីឯរូនីវិញកាន់តែយល់ច្រឡំធំដោយសារតែនាងយល់ច្រឡំថាឈុនថាងស្រឡាញ់នាងនាងក៏និយាយទៅកាន់ឈុនថាងហើយថាតាមពិតទៅខ្ញុំមិននឹកស្មានថាលោកមានអ្នកស្រឡាញ់ហើយមិនចាប់អារម្មណ៍ខ្ញុំតែឈុនថាងក៏បានតបយ៉ាងស៊ីសើទៅហើយថាគឺគាត់មិនដឹងអីនោះទេគាត់គឺពិតជាវិលមុខខ្លាំងណាស់ហើយក៏ដូចជាដួលទៅលើរូនីបាត់ទៅអើយខ្ញុំកាន់តែគាំងហ្មងណាកន្លែងហ្នឹងអាចារ្យហ្នឹងយល់ច្រឡំធំហើយមើលទៅស្របពេលហ្នឹងដែរស៊ីយ៉ាក៏បានដើរចេញមកផងដែរអឺដាក់ធ្ងន់ធ្ងរហ្មងណាកញ្ញាស៊ីយ៉ារបស់យើងគាត់ក៏បានធ្វើការជន់ជើងរបស់ឈុនថាងហើយបាននិយាយទៅកាន់ឈុនថាងថាផឹកច្រើនហើយមកទៅផ្ទះជាមួយខ្ញុំកញ្ញាស៊ីយ៉ាក៏បានប្រាប់ទៅកាន់រូនីដូចគ្នាមិនបាច់បារម្ភទេនាងគឺអាចចាប់ចែងបានរួចនាងក៏បន្តរុញឈុនថាងទៅមុខទៀតទៅខណៈដែលរូនីវិញនាងគឺបន្តឆគិតតែម្នាក់ឯងឡើងយល់ច្រឡំម្នាក់ឯងចំអញដឹងមិនមកទេមើលទៅអាហ្នឹងវាមិនមែនលក្ខណៈស្នេហាត្រីកោណទេវាចូលលក្ខណៈ4កោណហើយមួយសន្ទុះក្រោយមកយើងក៏បានឃើញដែរថាស៊ីយ៉ាក៏បាននាំឈុនថាងមកដល់ផ្ទះហើយគាត់ពេលនេះកំពុងតែដេកយ៉ាងអស់កម្លាំងរលីងស៊ីយ៉ាក៏បានបញ្ចេញនៅចរាខ្ជូតដាក់ទៅកាន់កូនប្រុសគេទៀតហើយស្នាមថើបអូលោកគឺដូចជាចូលចិត្តក៏ដូចជារីករាយជាមួយវាខ្លាំងណាស់មែនទេតាតាឥឡូវយើងគឺអាចបន្តវាទៀតបានអត់ឈុនថាងងាកមកចេញអេកុំលេងសើចច្រើនមើលរួចនាងក៏ស្រាប់តែរុញឈុនថាងឲ្យឡើងពីលើបដ ாய் អឹមចេះតែខ្លាចហ្មងឈុនថាងកញ្ញានោះមិនបានធ្វើអីទេគ្រាន់តែអង្អាសក់ឲ្យបន្តិចតាហើយអាគេអង្អាសក់អាខ្លួនឯងនេះវិញក៏ទៅអង្អាសក់កូនគេវិញយីដូចអាម៉េចទេវ៉ៃសំខាន់ណាស់ពេលអង្អាសក់កូនគេហើយក៏សួរថាអញសក់អណែងអត់សរោមមែនហ្នឹងអត់សរោមហើយក៏សក់ពាក់នេះស៊ីយ៉ាក៏បានតបទៅយ៉ាងស្រទន់ថាមួយជើងធ្លាក់ពីលើគ្រែឥឡូវហើយឈុនថាងក៏បន្តខឹងមែនខឹងមែនបងនិយាយលេងតើរួចគាត់ក៏បន្តទាញនាងមកពីលើគាត់ហ្នឹងអញគេកំពុងខេះគ្នាមែនហ្នឹងចុំអាម៉េចអាម៉ាទេវើយមានណាគេមិនមែនខេះគ្នាអីណាគេគ្រាន់តែដាក់មាត់លើគ្នាបន្តិចបន្តួចនឹងឯងអ្នកមើលពេលហ្នឹងមិនដឹងថាគិតដល់ណាណីទេនេះអើយឡើងព្រឺរោមដល់ហើយរួចស៊ីយ៉ានាងក៏បានប្តីខ្លួនរបស់នាងទៅលើដៃរបស់ឈុនថាងតែម្ដងទៅឈុនថាងអើយប៉ុន្មានថ្ងៃហ្នឹងខ្ញុំគឺដូចជាអត់សោកខ្លាំងណាស់តា តើពួកយើងអាចចេញទៅក្រៅជាមួយគ្នាបានទេកាលណាដែលឈុនថាងក៏បាននិយាយទៅកាន់នាងវិញហើយថាចេញទៅខាងក្រៅមិនទៅនាងគឺជាតារាល្បីណាស់ចំណែកឯខ្ញុំគឺជាកូនកណ្ដុរហ្នឹងតិចទៅគេថាកូនកណ្ដុរដ៏កំសត់ដូចជាខ្ញុំនេះតាមនាងល្បីអីទៅរួចឈុនថាងក៏បន្តទៀតថាតើអូនស្រឡាញ់បងអត់ស្រឡាញ់អូនស្រឡាញ់មុខរបស់បងស្អាតហើយខ្ពស់ទៀតស្មារបស់បងវាធំទូលាយណាស់វាគឺជាផ្លូវដែលអូនចូលចិត្តទុកឲ្យអូនអាចគេងនៅលើក៏ដូចជាផ្អែកខ្លួនពីលើលើសពីនឹងសក់របស់បងគឺទន់ជើងរបស់បងវែងដឹងអំពីការស្លៀកពាក់ជាមួយនឹងអ្នកជិតខាងម្នាក់ដែលតែងតែយល់ចិត្តទុកដាក់អាយុរបស់ពួកយើងខុសគ្នាពិតមែនក៏ប៉ុន្តែពួកយើងក៏អាចស្រឡាញ់គ្នានិងយល់ពីគ្នាបានដែរក៏ប៉ុន្តែអូនក៏ចង់សួរទៅកាន់បងវិញថាតើបងស្រឡាញ់អូនអត់ការដែលបានឮបែបហ្នឹងឈុនថាងគាត់គឺមិនបានធ្វើការឆ្លើយតបបានភ្លាមភ្លាមនោះទេសំណួររបស់គាត់សួរទៅកាន់ស៊ីយ៉ាថាស្រឡាញ់អត់ប៉ុន្តែចម្លើយដែលគាត់បានផ្ដល់ឲ្យនោះគឺមានភាពស្រពេចស្រពិលយ៉ាងខ្លាំងមែនទែនក៏ព្រោះតែគាត់មិនទាន់ដោះស្រាយជាមួយនឹងចម្លើយក៏ដូចជាសំណួរដែលបំពាក់ជាមួយនឹងកញ្ញាស៊ូស៊ូដែលជាស្នេហាដំបូងរបស់គាត់នោះឯងវាធ្វើឲ្យគាត់ពិបាកគាត់ក៏ប្រាប់ទៅកាន់ស៊ីយ៉ាថានាងគឺបាននាំគាត់ទៅលើដំបូលអាគារហើយមើលទៅនាងគឺពិតជាចង់និយាយពីរឿងអ្វីម្យ៉ាងតែនាងមិននិយាយនោះទេហើយនាងក៏បានចាកចេញទៅដូច្នេះហើយចម្លើយដែលបងផ្ដល់ទៅឲ្យអូនគឺវាមិនអាចប្រព្រឹត្តទៅបានល្អនោះទេប្រហែលជាវានឹងត្រូវការពេលវេលាដើម្បីប្រាប់ទៅកាន់អូនខណៈពេលដែលស៊ីយ៉ានាងក៏បានសំងំគេងបន្តទៅនៅក្នុងបន្ទប់របស់នាងនៅពេលនេះកក់ក្ដៅស្រួលខ្លួនខ្លាំងមែនទែននាងគឺពិតជាចង់បានពេលវេលាបែបនេះរហូតខ្លាំងណាស់បែបនេះគឺវាពិតជាល្អសម្រាប់នាងក៏ប៉ុន្តែប្រសិនបើនៅផ្ទះតែម្នាក់ឯងគេងតែម្នាក់ឯងសំងំនៅក្នុងបន្ទប់តែម្នាក់ឯងវាគឺពិតជាអផ្សុកព្រមទាំងឯកោជាខ្លាំងហើយនៅពេលនោះឯងគឺនឹងធ្វើឲ្យនាងចាប់ផ្ដើមស្អប់ខ្លួនឯងម្ដងទៀត។